ទូចទេបាទពួយចង់អឺពីរខំបីខំហើយ OK បាទ បាទជំរាបសួរសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះមកលេងបងនៅនគរបឋមបាទគាត់ធ្វើការនៅសួនបន្លែបាទអានេះគាត់កំពុងកាត់ខាត់ណាបាទមកមើលគាត់កាត់យើងចូលច្រកតិចណាលួចថតគាត់ទៅដល់អានេះខាត់ណាគេយកទៅឡើងឡានពេលគេច្រកថងរួចមកមួយថង5 10គីឡូយកទៅឡើងឡានយើងដាក់រៀបចេះទៅដាក់រេយកទៅឡើងឡានទៅ ហើយអ្នកមិនធ្លាប់រេកធ្ងន់ដែរណាខ្ញុំសាកលីមើលដែរបាទលីយ៉ាងយ៉ាដែរណាដល់បើយើងអីរេដល់ថ្ងៃទៅវាវាស្ទាត់ទៅវាចាំមានអីលេខស្រួលដល់យើងយូរយូរម្ដងពិបាកដែរបាទនេះបាទខាត់ណាពិតជាល្អល្អមែនមកដើមមកដើមមកដើមចិត្តកន្លះគីឡូក៏មានដើមខ្លះវាផោផោល្អនេះ អត់ណាគេធ្វើច្រើននៅនេះហើយគេធ្វើដំណាំពេញប៉ោះដំណាំអីឬក៏ផាក់ជីតង់អូអីជាដើមគេធ្វើច្រើនមុខបាទអានេះគឺជាសកម្មភាពគាត់កំពុងតែដាក់រៀប ដាក់រៀបកាត់ណាដើម្បីកាត់រេទៅឡើងឡានគេឡានគេហើយឡានគេកំងជួនកាល20តន5 10តននេះយើងយើងកាត់មកកាត់មកទៅយើងបានយើងយកទៅឡើង នេះបាទមកមើលពេញប៉ោះបាទផ្លែមិនអស់ផ្លែហើយនេះតែមករងមករងប្រហែលតននេះអានេះមិនទាន់ទុំទេនេះទុំមួយមួយវ៉ាវអូផ្លែនេះ ផ្លែណែនគ្រឹះហើយពេញណាផ្លែនេះអានេះក៏ទុំមួយមួយហើយនេះទុំទៅដល់ពេលគេបេះនេះដល់ពេញលេងហ៎អូផ្លែនេះសំខ្លាយហើយនេះគេធ្វើប្រព័ន្ធទឹកដាំលើស្អាតបាទនេះបីរោង បាទពេញប៉ោះហើយពិតជាផ្លែច្រើនមែនបាទបកាកំពុងតែចេញមកបណ្ដើមដើហើយបាទហើយជាទូទៅនៅនេះពេលគេបេះពេញប៉ោះទុំគេបេះមកហើយមិនដឹងជា1គីឡូប្រហែលទេខ្ញុំអត់បានសួរគេប៉ុន្តែឬគេថាអឺពេលតែបេះពេញប៉ោះគេបេះមកអ្នកបេះលឿនបានច្រើនអ្នកអីយូរបានតិចតាមនោះហើយ បាទទីទេសភាពវាស្រែនៅចង្វាត់នគរបឋមមើលទៅស្តៀងស្រុកខ្មែរយើងដែរណាទេសភាពទៅស្រែនៅទីនេះហើយនៅនៅខេត្តនេះវាវាដូចស្រុកខ្មែរយើងដែរមនុស្សនៅទីនេះក៏មុខស្តៀងស្តៀងស្រុកខ្មែរយើងដូចស្តៀងដូចខ្មែរស្រែនេះខ្មែរវិញចាស់នេះបាទមើលនេះនឹងនឹងថាស្រុកខ្មែរណានេះ បាទបន្ទាប់ពីទៅដើរមើលសួនបន្លែទៅបាទពេលដល់ងាកចិត្តឡើង មកសម្រាកដេករឹងលេងល្ងាចងាកលហើយស្រុំមែនបរិយាកាសនៅទីនេះគឺស្រស់ស្រាយមែនទែនបាទស្រស់លហើយខ្យល់វិលវិលមកបាទអញ្ចឹងវីដេអូនេះអត់មានអីច្រើនទេបាទមានតែប៉ុណ្ណឹងបាទអរគុណបងប្អូនសម្រាប់ការទស្សនាជួយចុច like follow share ផងបាទអរគុណ។